ដែរ Hello បងលឺបងចាលឺលឺបងនិយាយមកមានការអីដែរបងបាក់ជិះណៃតោះត្រេះដែរហើយបងអូនណាបងចាហ្នឹងហើយបងមិនដែរបងមិនទេមកពីណាមានការអីដែរខ្ញុំអត់ស្ដាប់អត់បានទេនេះដាច់ដាច់បាទចឹងបងសូមរងចាំថាគុំមកខាងខ្ញុំខតបងដល់ទៀតអូខេឥឡូវស្ដាប់បានហ្នឹងនិយាយមកបងស្ដាប់បានហ្នឹងនិយាយមកបាទជាស្រ័យបងស្រីខ្លួនឯងខ្ញុំបាទឈ្មោះបើតាណាខចេញពីខាងស្ថាបនិក A Trida PLC សាខាកណ្ដាលរាជធានីខ្ញុំពេញជាបុគ្គលិកតព័ត៌មានទូទៅនៅក្នុងប្រព័ន្ធទូរស័ព្ទដែរផងដែរបងណាចាបាទចាជាស្រ័យបងស្រីកាសនិកនេះបងស្រីមានបានតាមដានកញ្ចក់ទូរទស្សន៍អាស៊ីណែបងអត់ផងបងអត់បានតាមដានបានទីបងត្រែបានដឹងពីព័ត៌មានលើកញ្ចក់ទូរទស្សន៍អាស៊ីណែណាចាខ្ញុំនឹងផ្ដល់ព័ត៌មានជូនទៅខាងបងស្រីផងដែរបងចាចឹងការពីល្ងាចមិញពីម៉ោង6កន្លះដល់ម៉ោង7នៅលើកញ្ចក់ទូរទស្សន៍អាកាសធាតុនៃបានធ្វើគម្របគួរពីខាងស្ថាប័នធនាគារ ACRIDA PLC ស្នាក់ការកដាទីធនីភ្នំពេញគឺគម្របគួរ25ឆ្នាំមានតែម្ដងណាបងចាតែមានអ្នកសហការជួយរួមអបអរសាទរដោយលោកអាយដាមជាចន្ទោលោកស្រីជំទាវម៉ែនសំអនលោកអង្ញាទឹកថ្មីផងដែរបងស្គាល់អ្នកទាំងបីទេបងស្គាល់បងស្គាល់បាទអ្នកទាំងបីនេះក៏បានបង្កើតនៅកម្មវិធីនេះឡើងដើម្បីលើកកម្ពស់ភាពក្រីក្រមួយចំនួននៅប្រទេសកម្ពុជាយ៉ាងដែរបបាក់ស្នាក្នុងប្រព័ន្ធទូរស័ព្ទដៃចល័តទាំង3ប្រព័ន្ធប្រព័ន្ធទី1គឺមានសែលខាតប្រព័ន្ធទី2គឺមានស្មាតប្រព័ន្ធទី3គឺមានមេតហ្វូនផងដែរបងត្រៃណាចាបបាក់ស្នាសូមយក10000លេខឯណោះដើម្បីយកមកកឡុកជាកម្មវិធីជាកឡុកជាក្របពីប៉ងបងសូមក្របពីប៉ងឯបងស្គាល់បបាក់ក្របពីប៉ងមានលេខតនលេខ9ផងដែរចឹងយកប្រព័ន្ធទូរស័ព្ទដៃចល័តទាំង3ប្រព័ន្ធមានតែខាតស្មាតតែមេតហ្វូនស្នាសូមយក10000លេខដើម្បីមកធ្វើជាកម្មវិធីកឡុកជាក្របពីប៉ងក៏លោកម្ដងមកក្រមម្ដងមកក្រមបាទចំលេខពីជីវរតណាលេខជីវរតណាគឺមានសំណាងដល់ជូនផងដែរបងចាបាទពេលក៏លោកម្ដងមកក្រមម្ដងក្រមទៅបាទចំលេខរបស់បងស្រីមួយខ្សែផងដែរណាដែលមាន077 20 20 155របស់ណាចាតែមានសំណាងដល់ជូនពីខាងសំណាក់លោកអាដាមលោកជំទាវធ្វើកម្រិតគូពីខាងស្ថាប័នទានាអេសិរីដាយើងខ្ញុំចំនួនទៅប្រាក់100000ដុល្លារស្មើនឹង40000ផងដែរជួបអបអរសាទរផងដែរបងស្រីណាមែនអីបងបបាហើយខ្ញុំទៅបើកលុយនឹងនៅណាទៅបងបបាអញ្ចឹងបងស្រីស្ដាប់ការណែនាំពីខាងបងអូនសិនបងណាចាអញ្ចឹងឥឡូវពីស្រ័យបងស្រីខ្លួនណាខាងខ្ញុំនៅឡើយបងមានឯកសារមួយចំនួនខ្លួនណាដើម្បីងាយស្រួលឲ្យបងដោះខ្លួននៅខាងស្ថាប័នទនេពី A3 ខាងបងណាចាបាទឯកសារនោះមានដូចជាអត្តសញ្ញាណប័ណ្ណសភារគ្រូសាស្ត្រក្នុងខោត4.6ចំនួន2ស្លាកនិងលេខទូរស័ព្ទដៃរបស់បងស្រីមួយខ្សែផងដែរណាបងស្រីមានណាបងអឺខ្ញុំនៅផ្ទះខ្ញុំនៅពេញតាបាទតាញាណប័ណ្ណទៅរស្សារស្សាអង្គុន6មានហើយណាបងមានមានហើយណាចានឹងលេខកងឬក៏លេខគណនីទីខាងស្ថាប័នធនាគារអេដាពុត្រីមានហើយណាបងមានទាំងអង្គមានហើយណាអញ្ចឹងលេខកងបងមួយខ្សែនេះលេខកងប្រាក់សន្សំសម្រាប់ដកទឹកប្រាក់ឬក៏បើកប្រាក់ខែដែរបងសម្រាប់ប្រាក់សន្សំអូសម្រាប់ប្រាក់សន្សំណាអញ្ចឹងខាងខ្ញុំតម្រូវបងបង្កើតជាលេខកងថ្មីមួយទៀតផងដែរជាលេខកងណាទឹកប្រាក់របស់បងខែចំនួនទៀតស្មើនឹង10000ដុល្លារផងដែរណានៅខាងស្ថាប័នធនាគារអេស៊ីរីដាជាខ្ញុំតែបងអាចចូលរួមបង្កើតជាលេខកងថ្មីមួយតែជាខាងបងបានទេខាងបងនឹងតបចុះដើម្បីបង្កើតជាលេខកងជូនទៅខាងបងស្រីផងដែរអាហ្នឹងធម្មតាយើងត្រូវតែបង្កើតនៅធនាគារត្រូវអត់បាទអញ្ចឹងខាងបងនឹងបង្កើតជូនខាងបងតាមប្រព័ន្ធទូរស័ព្ទដៃរបស់បងតែនេះជាលេខមានសំណាងខាងបងនឹងតបចុះលេខរបស់បងចុះក្នុងប្រព័ន្ធកុំព្យូទ័រនៅបីខាងបងត
ិលាក់លេខកងជូនទៅខាងបងស្រីដើម្បីបងរៀបចំឯកសារដូចមានជាអត្តសញ្ញាណប័ណ្ណសភាគ្រួសាររូបថតគួរនឹងក្រុមគួរនឹង6នឹងលេខទូរស័ព្ទដែរបងបងស្រីនឹងអាលេខកងមួយខាងនេះបងដែរអញ្ចឹងខ្ញុំនឹងឲ្យបងផលទៅលោកអគ្គយុវតិធនគីតែម្ដងដើម្បីងាយស្រួលដោះទៅប្រាក់បងបងស្រីនេះបងណាអឺលេខទូរស័ព្ទប្រធានធនគីលេខហ្មងបាទចេះថាខ្ញុំបានកើតកងឲ្យខាងបងបាទខ្ញុំឲ្យបងផលទៅចាហ្នឹងហើយខ្ញុំខលទៅគាត់មើលឥឡូវលេខគាត់លេខប៉ុន្មានខ្ញុំមិនស្គាល់ដល់បានទេខាងខ្ញុំមិនទាន់តបទៅឲ្យគាត់ហ្នឹងទេដូចតែបងបានកាតជាលេខកងមួយខ្សែផងពីខាងខ្ញុំហើយឥឡូវចង់និយាយថាដើម្បីបងអញបកកើតមិនខ្ញុំអត់យល់ទេនេះចឹងដូចតែលេខរបស់បងស្រីមួយខ្សែនេះជាលេខមានសំណាមដល់ជូនមិនមែនដូចជាបងយកទៅកាត់ឬសន្សំនឹងតែនេះគេអេស៊ីកាតជាមិនអញ្ចឹងមានន័យថាម៉េចឥឡូវត្រូវយកលេខទូរស័ព្ទខ្ញុំទៅធ្វើអីបាទតោះចាំថាខ្ញុំតម្រូវបងទីស្លាកាត្រេលខាចំនួន5ដុល្លារតែប៉ុណ្ណោះបងដើម្បីកោបញ្ចូលក្នុងប្រព័ន្ធទូរស័ព្ទដៃរបស់បងស្រីមួយខ្សែនេះពេលមុនបងកោមុនបងកោចូលក្នុងប្រព័ន្ធទូរស័ព្ទដៃរបស់បងបងស្ដាប់តែណែនាំពីខាងបងដើម្បីណែនាំពីរបៀបកោបញ្ចូលដើម្បីតបជប់លេខបងចូលទៅខាងស្ថាប័នធនាគារ ACDA ថាខ្ញុំនឹងឲ្យកញ្ញាធីតាវិញចូលក្នុងប្រព័ន្ធកុំព្យូទ័រឬក៏ប្រព័ន្ធថ្ងៃនេះដើម្បីបង្កើតជាលេខកងជូនទៅខាងបងស្រីផងដែរមិនណាអូខេហើយនៅពេលដែលធ្វើអញ្ចឹងហាយលុយ10000ដុល្លារហ្នឹងធ្លាក់ចូលកងខ្ញុំមែនបាទហើយបងបង្កើតលេខកងហើយខាងខ្ញុំនឹងឲ្យបងខលទៅលោកអគ្គនាយកថាបងជាម្ចាស់ទឹកប្រាក់40លានរៀលស្មើនឹង10000ដុល្លារអញ្ចឹងគាត់នឹងជួយបងថាបងមានលេខកងហើយនៅឬក៏មានឯកសារមួយចំនួនហើយនៅដើម្បីតោះហូតទៅប្រាក់របស់បងអញ្ចឹងបងអូខេអត់អីទេអញ្ចឹងឥឡូវចាំខ្ញុំទៅនេះហ្មងខ្ញុំទៅបើកកងជាមួយនឹងធនាគារហ្មងស្រួលជាងព្រោះខ្ញុំអត់សូវយល់លេខកាតជើងត្បូងមិនបងឡើងមកសាខាទី12ណាសាខាទី12អើបងតាបាទនៅកន្លែងណាទីតាំងវាបងសាខាទី12រាជធានីភ្នំពេញសាខាធំជាងគេបងណាសាខានៅក្រោយអាខាត្បូងមន្ទីរ8កាឡាម៉ែត